Channel Visna Kun Khmer. ការប៉ះគ្នារវាងកីឡាករឡុងសំណាងជាមួយនឹងកីឡាករធុនចន្ទៈបាទគូនេះគឺធ្លាប់ជួបគ្នាម្ដងរួចមកហើយបាទឡុងសំណាងជាមួយនឹងកីឡាករធុនចន្ទៈនេះកាលពីថ្ងៃទី8ខែដប់មួយឆ្នាំ2020កន្លងទៅនៅសាវៀនអៃភ្នំបាទឡុងសំណាងគាត់ឈ្នះដោយពិន្ទុបាទអញ្ចឹងនេះគឺជាការប្រកួតសំសងសឹកពីសំណាក់កីឡាករធុនចន្ទៈទៅលើកីឡាករឡុងសំណាងហើយការប្រកួតនោះគឺធ្វើឡើងក្នុងប្រភេទទម្ងន់
បាទឥឡូវនេះចូលដល់គូឯកបាទគូឯកប្រចាំព្រឹត្តិការណ៍បាទថ្ងៃទី27នេះតែម្ដងបាទគឺគូពាក់កណ្ដាលផ្ដាច់ព្រាត់ខ្សែក្រវ៉ាត់ដែរក្នុងប្រភេទទម្ងន់54គីឡូក្រាមបាទរវាងកីឡាករខេមចាន់ជាមួយនឹងកីឡាកររិនដេវីតខេមចាន់ហើយនឹងរិនដេវីតនេះបាទប្រវត្តិប៉ះគ្នា2ដងរួចមកហើយបាទគឺខេមចាន់គាត់ទទួលបានជ័យជំនះទាំង2ដងតែម្ដងបាទដោយលើកទី1គឺជួបគ្នាបាទក្នុងការដណ្ដើមថាមេដាយមាសថ្នាក់ជាតិឆ្នាំ2019បាទកាលពីថ្ងៃទី11ខែតុលាឆ្នាំ2019កីឡាករខេមចាន់ទទួលបានជ័យជំនះហើយក្រោយមកទៀតក៏មានជំនួបសងសឹកបាទគឺនៅថ្ងៃទី24ខែឧសភាឆ្នាំ2020ខេមចាន់នៅតែទទួលបានជ័យជំនះលើកីឡាកររិនដេវីតដដែលបាននៅសៃវៀន CNC ហើយឥឡូវនេះបាទគឺជាជំនួបដ៏មហាថាអស្ចារ្យដ៏មហាសំខាន់បាទចំពោះអ្នកទាំងពីរហើយរវាងខេមចាន់និងកីឡាកររិនដេវីតនេះអ្នកឈ្នះនឹងមានឈ្មោះបាទទៅប្រកួតដណ្ដើមខ្សែក្រវ៉ាត់ជាមួយនឹងកីឡាករខួនឡាំកូស៊ីនដែលខួនឡាំកូស៊ីនពេលនេះគឺគេអង្គុយរងចាំអ្នកទាំងពីរប្រកួតហើយព្រោះគេទើបតែប្រកួតឈ្នះកីឡាករពេជ្របុណ្យសិទ្ធកាលពីម្សិលមិញនេះឯងបាទកាលពីម្សិលមិញនេះឯងឈ្នះពេជ្របុណ្យសិទ្ធដោយពិន្ទុអញ្ចឹងអ្នកណាឈ្នះបាទពីរអ្នកនេះនឹងទៅជួបជាមួយនឹងកីឡាករខួនឡាំកូស៊ីនបាទក្នុងការដណ្ដើមខ្សែក្រវ៉ាត់មួយខ្សែរួមជាមួយនឹងទឹកប្រាក់ចំនួន30លានរៀលបាទប្រិមិត្តឥឡូវនេះព័ត៌មានពាក់ព័ន្ធជាមួយនឹងការប្រកួតបាទជំនួបសងសឹកបាទទាំង4គូតែម្ដងបាទក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណេះហើយក៏សូមខន្តីអភ័យទោសប្រសិនបើមានការលើសលួសខ្វះខាតដោយប្រការណាមួយពីសំណាក់ខ្ញុំបាទនៅក្នុងបទអត្ថាធិប្បាយនេះផងដែរបាទសូមអរគុណសូមជម្រាបលា